បាទតាអនុញ្ញាតលំអោនកាយបាទគោរពជំរាបសួរបាទសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមលេងឆ្នោតខ្មែរទាំងអស់គ្នាបាទឬក៏អ្នកដែលតែងតែតាមដានបាទនៅ Channel របស់ Admin បាទចឹងយើងត្រឡប់មកវិញបងប្អូនជាមួយនឹងការឲ្យតម្រុយឆ្នោតខ្មែរប្រចាំថ្ងៃថ្មីថ្ងៃទី25បាទខែ12ឆ្នាំ2025ជាមួយនឹង Admin បាទប្រទេសឆ្នោតខ្មែរម្ដងទៀតបងប្អូនទាំងគ្នាបាទចឹងយើងត្រឡប់មកវិញហើយថ្ងៃនេះដែរ Admin បាននាំយកតម្រុយឆ្នោតខ្មែរថ្មីបាទចែកជូនទៅកាន់ពុកម៉ែបងប្អូនបាទសម្រាប់ការផ្សងសំណាងថ្ងៃថ្មីបន្តទៀតហើយបាទចឹងមុនទៅដល់តម្រុយថ្ងៃថ្មីបាទមានបាទសំណូមពរឲ្យពុកម៉ែបងប្អូនទាំងគ្នាដែលមកក្រោយៗបាទមិនទាន់បានចុច like ក៏ដូចជាចុច subscribe ហ្នឹងកុំភ្លេចចុចឲ្យ admin ម្នាក់មួយផងបាទឬក៏អ្នកដែលនៅចាស់ចាស់ចូលមកកុំភ្លេចជួយ like ម្ដាយឲ្យ admin ម្នាក់មួយផងប្រហែលដល់គ្នាOK តោះអញ្ចឹងមុនទៅដល់តម្រុយថ្ងៃថ្មីបាទ admin បាទសូមធ្វើការផ្ទៀងផ្ទាត់នៅតម្រុយថ្ងៃចាស់ថ្ងៃទីបាទ24ខែ12បាទចង់ដឹងថាយើងទទួលបានលេខចូលខ្លះទៅមើលជាមួយ admin ទាំងអស់គ្នាពុកម៉ែបងប្អូនទាំងគ្នាបាទចឹងសម្រាប់ថ្ងៃទី24សម្រាប់ថ្ងៃចាស់ណាពុកម៉ែបងប្អូនទាំងគ្នាអឺថ្ងៃទី24ខែ12 admin ដូចជាឲ្យអស់បាទឲ្យអស់ខ្ទង់0ក៏ដូចជាអស់ខ្ទង់30ហើយនៅគ្រប់ប៉ុស្តិ៍ A B C D នៅម៉ោង1ក៏ដូចជាម៉ោង3អញ្ចឹងយើងធ្វើការផ្ទៀងពីព្រឹកទៅហ្មងទៅបងប្អូនទាំងគ្នាយើងចូលបាន4គ្រាប់បាទខ្ទង់30សុតហ្មងណាបាទគឺបាទ39ប៉ុស្តិ៍ A ហើយ37ប៉ុស្តិ៍ D ហើយអានឹងសម្រាប់ម៉ោង10ម៉ោង8យើងបាន39ប៉ុស្តិ៍ B ហើយ31ប៉ុស្តិ៍ C OK តោះបន្ទាប់ពីម៉ោង10ក៏ដូចជាម៉ោង8យើងចូលទៅកាន់ម៉ោងយើងហ្មងទៅបាទម៉ោង3ក៏ដូចជាម៉ោង1ដែលមានបានឲ្យហ្នឹងទៅមើលទាំងអស់គ្នាអឺយើងចូលបានតែមួយគ្រាប់ទេបាទថ្ងៃនេះបានតិចមែនតើអឺខ្ទង់0ដូចអត់ទាន់ឃើញចូលទេបានតែគៀកគៀកហ្នឹងទេអឺបើខ្ទង់10 admin ឲ្យម្សិលមិញវាអត់ព្រមមកវាមកថ្ងៃនេះវិញស្ដាយមែនតើតបបាន32មកគ្រាប់ប៉ុស្តិ៍ដែរបងប្អូនទាំងគ្នាបន្ទាប់មើលមើលម៉ោង3ក៏ដូចជាម៉ោង1យើងទៅមើលម៉ោង7បាទក៏ដូចជាម៉ោង6យើងចូលបានមកគ្រាប់ដូចគ្នាអានេះបានមានខ្ទង់0នេះបាទខ្ទង់0 01បាទប៉ុស្តិ៍ A ម៉ោង6ម៉ោង7អត់ឃើញចូលទេបងប្អូនទាំងគ្នាបាទពេលច្រើនចេញខ្ទង់6នោះ admin ឲ្យ69ចេញ66 60ណានោះឆ្កយបាទចេញបានត្រឹមមួយក្បែរក្បែរទេបងប្អូនទាំងគ្នាOK តោះអញ្ចឹងយើងទៅមើលតម្រុយថ្ងៃថ្មីបាទថ្ងៃទី25បាទខែ12ឆ្នាំ2025សម្រាប់ម៉ោង1ក៏ដូចជាម៉ោង3បាទអញ្ចឹងសម្រាប់លេខលេខត្រេងលេខត្រេងលេខតូចហ្នឹងយើងមាន3គ្រាប់ដូចរដងអញ្ចឹងបងប្អូនទាំងគ្នាបាទយើងមានលេខទី1បាទ03លេខទី2បាទ35លេខទី3 64បាទក៏ដូចជាលេខទី4បាទ97ផងដែរបងប្អូនទាំងគ្នាអាចលេងត្រេងបានបើមិនចង់លេងត្រេងទេអាចគុណក៏បានដែរបងប្អូនទាំងគ្នាអាចលេង30បាទ53 46 79ទៅបងប្អូនទាំងគ្នាយើងក៏មានលេខអូសដោយរដងអញ្ចឹងបាទគឺ admin ថ្ងៃនេះឲ្យអូសខ្ទង់ខាងក្រាស់សុតហ្មងទៅបាទខ្ទង់6ក៏ដូចជាខ្ទង់9បាទនៅគ្រប់ពណ៌ A B C D អញ្ចឹងទៅឆ្លាញ់ខ្ទង់6អូសខ្ទង់6បាទឆ្លាញ់ខ្ទង់9អូសខ្ទង់9ផងដែរបងប្អូនទាំងគ្នាOK ចឹងបន្ទាប់ពីយើងមានលេខត្រេង2ខ្ទង់យើងមានលេខអូសយើងអត់ភ្លេចទេបាទជាមួយនឹងលេខត្រេង3ខ្ទង់ផងដែរបងប្អូនទាំងគ្នាបាទចឹងសម្រាប់លេខទី1បាទ760បាទលេខទី2បាទ464ក៏ដូចជាលេខទី3បាទ4អា944ផងដែរបងប្អូនទាំងគ្នាហើយបាទសម្រាប់លេខ464នេះ admin ឲ្យលេខម្សិលមិញហើយតែគ្រាន់ថាយើងមិនទាន់ឃើញចេញ admin សំណូមពរឲ្យបាទតាមមួយថ្ងៃទៀតទៅបាទតាមជាមួយ admin មួយថ្ងៃទៀតទៅបើអត់តាមក៏មិនអីដែរយើងអាចស្រឡឹងមើលបាទ760ក៏ដូចជា944ទៅអាចត្រេងយកលេខ3ខ្ទង់នេះបានហើយអាចគុណឆ្លាស់ដូចគ្នាបងប្អូនទាំងគ្នាហើយបើសិនជាអត់ពេញចិត្តលេខ admin ទេអាចតម្លើងបន្ថយមួយលេខមួយលេខក៏បានដែរពុកម៉ែបងប្អូនទាំងគ្នាOK តោះចឹង admin បាទសូមធ្វើការផ្ទៀងនៅតម្រុយថ្ងៃទី25បាទខែ12ម្ដងទៀតបាទសម្រាប់លេខត្រេងពីខ្ទង់យើងមានបាទ03បាទ35 64 97ហើយលេខអូសគឺមានអូសខ្ទង់6ក៏ដូចជាអូសខ្ទង់9បាទគ្រប់ពណ៌ A B C D ហើយយើងមានលេខលេខត្រេង3ខ្ទង់យើងមាន760បាទ464ក៏ដូចជា944ផងដែរពុកម៉ែបងប្អូនទាំងគ្នាបាទហើយតម្រុយរបស់ admin នេះ admin ចេញអស់ហើយពុកម៉ែបងប្អូនទាំងគ្នាបាទចឹងសម្រាប់លេខធំអា464នេះបាទពុកម៉ែបងប្អូនទាំងគ្នាអាចមើលមើលទៅបាទតំណងអត់ទេបាទបើអត់តំណងទេអាចកាត់ចោលក៏បានដែរពុកម៉ែបងប្អូនទាំងគ្នាមើលថា760ក៏ដូចជា944ទៅអាចគុណឆ្លាស់ក៏បានដែរអាចគុណលេខហ្នឹងទៅបើអត់ចង់លេងត្រេង3លេខហ្នឹងបាទពុកម៉ែបងប្អូនទាំងគ្នាហើយតម្រុយរបស់ admin បាទខំប្រឹងកាត់នេះគឺចែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាដោយ free បាទអត់មានគិតថ្លៃសេវាឬក៏ថ្លៃទេហើយបាទការចេញនៅលទ្ធផលថ្ងៃស្អែកនេះបើវាចេញអីខុសឆ្គងអីបាទកុំពុកម៉ែបងប្អូនទាំងគ្នាអធិស្ឋានទៅដល់ admin ផងដោយសារតែ admin ខំប្រឹងកាត់ដែរបាទធ្វើម៉េចបើវាចេញអឺឆិតឆិតហ្មងបាទពុកម៉ែបងប្អូនទាំងនេះវាមិនចេញចំតាមដែលយើងត្រូវការទេតម្រុយគឺជាការកាត់លេខចេញពី admin វាមិនជាលទ្ធផល100%ត្រូវតែចេញទេ។ បើចឹងបើសិនជាវាចេញមិនអីមិនហ្នឹងបាទអធិស្ឋានទៅដល់ admin ផងពុកម៉ែបងប្អូនទាំងគ្នា។ OK តោះចឹងតម្រុយ admin មានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនទាំងគ្នាបាទចូលមកកុំភ្លេចជួយ like បាទ subscribe ទៅដល់ channel របស់ admin ផងហើយជាចុងក្រោយ admin បាទសូមជូនពរបាទទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទសំណាងល្អសុខភាពល្អរោគទទួលទីមិនបានបាទក៏ដូចជាយកលេខរបស់ admin ទៅចាក់ទៅឲ្យបានចាក់ត្រូវហេងហេងដល់គ្នាបាទសូមអរគុណហើយយើងត្រឡប់មកវិញជាមួយនឹងថ្ងៃស្អែកថ្ងៃទី26ទាំងអស់គ្នាបាទបងប្អូនទាំងគ្នាbye bye។